នាពេលខាងមុខនេះកីឡាករគុនខ្មែរលំដាប់ជួរមុខ3រូបទទួលបានឱកាសទៅប្រកួតនៅសង្វៀនធំរបស់ជប៉ុនម្ចាស់មេដាយមាស៊ីហ្គេមកាន់មេងហុងទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់ K1 ទម្ងន់55គីឡូក្រាមម្ចាស់មេដាយមាស៊ីហ្គេមទៅតែឈ្នះខ្សែក្រវ៉ាត់នៅប្រទេសបារាំងថ្មីៗឈុតសេរីវ៉ាន់ថងនិងអេអាមរិនភូថងទៅប្រកួតនៅសង្វៀនណុកអៅនៅថ្ងៃទី4ខែសីហាឆ្នាំ2024WeActive ជីវិតកាន់តែរីករាយកាន់តែរស់រវើកកីឡាករកាន់មេងហុងត្រូវប្រកួតជាមួយកីឡាករជប៉ុនអាគីហិរ៉ូកានីកូជុំដំបូងនៅថ្ងៃទី7ខែកក្កដាឆ្នាំ2024ដែលមានបេក្ខភាព8រូបកីឡាករកានីកូមានអាយុ27ឆ្នាំនិងបានចាប់ផ្ដើមប្រឡូកប្រដាល់ Kickboxing តាំងពីឆ្នាំ2014រួចគេធ្លាប់ប្រកួតបាន23ដងក្នុងនោះឈ្នះ21ដងនិងចាញ់2ដងហើយធ្លាប់ផ្ដួលដៃគូឲ្យសន្លប់11ដងកីឡាករជប៉ុនរូបនេះមានខ្សែក្រវ៉ាត់ Kickboxing 3ខ្សែគឺខ្សែក្រវ៉ាត់ Grass Bottom Weight ឆ្នាំ2018ខ្សែក្រវ៉ាត់ K1 Super Bottom Weight ឆ្នាំ2022និងខ្សែក្រវ៉ាត់ K1 World GP Super Bottom Weight ឆ្នាំ2022ចំណែកឈុតសេរីវ៉ាន់ថងប៉ះដៃគូដ៏ល្អម្នាក់គឺកីឡាករជប៉ុន Hai Sai Tai Mu ដែលធ្លាប់ប្រកួតឈ្នះកីឡាករអែមសុធីនិងចាញ់បន្ទុកកីឡាករពេជ្រសម្បត្តិដូច្នេះរូគេត្រូវជួបកីឡាករកម្ពុជាទី3នៅទឹកដីកំណើតរបស់ខ្លួនវិញម្ដងដែលត្រូវបានដាក់ឈ្មោះកម្មវិធីថាណុកអៅគុនខ្មែរក្នុងកម្មវិធីជាមួយឈុតសេរីវ៉ាន់ថងនេះដែរកីឡាករកម្ពុជាខ្ពស់វ័យក្មេងអេអាមរិនភូថងត្រូវប្រកួតជាមួយកីឡាករថៃដានសៀមវេរ៉ាសាក់រេកដែលមានបទពិសោធន៍ច្រើននៅសង្វៀន Kickboxing របស់ជប៉ុននិងមានកម្ពស់ 1.75 ម៉ែត្រដែលទៀបជាងកូនប្រុសរបស់លោកអេភូថងកីឡាករកីឡាការិនីប្រដាល់គុនខ្មែរកាន់តែមានទីផ្សារបើកធំទូលាយនៅប្រទេសជប៉ុនបន្ទាប់ពីមួយរយៈចុងក្រោយនេះថ្នាក់ដឹកនាំសហព័ន្ធក្លឹបនិងសង្វៀនឯកជនបានសហការជាមួយជប៉ុននាំយកកីឡាករជប៉ុនមកប្រកួតហើយក៏ទទួលបានឱកាសទៅប្រកួតនៅជប៉ុនវិញកាលពីឆ្នាំ2022ជើងខ្លាំងគុនខ្មែរធឿនធីរ៉ាបានទៅប្រកួតនៅប្រទេសជប៉ុនចាញ់កីឡាករសង់ទីនរីកាដូប្រាវ៉ូកាលពីថ្ងៃទី27ខែមេសាឆ្នាំ2024ភក្តីគុនខ្មែរបានផ្ដួលកីឡាករជប៉ុនស៊ីបាតាស៊ីងកូក្នុងទឹកទី3នៅសង្វៀនធំគឺសង្វៀនណុកអៅនៅថ្ងៃទី2ខែមិថុនាថ្មីៗនេះឡៃសៃណេតបានផ្ដួលកីឡាករជប៉ុនក្នុងទឹកទី1ដើម្បីក្លាយជាកីឡាករខ្មែរទី1ឈ្នះខ្សែក្រវ៉ាត់នៅប្រទេសជប៉ុនហើយក៏មានកីឡាករអូធីរ៉ិតនិងកីឡាករនីធុនស្រីពេញទៅប្រកួតនៅជប៉ុនកាលពីចុងសប្តាហ៍មុនដែរ